បាទសួស្តីអ្នកនាងខ្ញុំជួបគ្នាជាមួយនឹងវីដេអូថ្មីក្នុងវីដេអូនេះគឺយើងនឹងមកជួបគ្នាជាមួយនឹងរបៀបនៃការការពារតិន្ន័យរបស់យើងកុំឲ្យមាននរណាម្នាក់ចូលទៅកែប្រែឬក៏លុបតិន្ន័យរបស់យើងបានឧទាហរណ៍ថានៅពេលដែលយើងផ្ញើតិន្ន័យឬក៏ report ហ្នឹងទៅឲ្យក្រុមការងារឬក៏ទៅឲ្យនរណាម្នាក់ដែលយើងមិនចង់ឲ្យគាត់កែប្រែតិន្ន័យរបស់យើងឬក៏រូបមន្តណាមួយដែលយើងបានចងឲ្យគឺយើងត្រូវការចាក់សោឬក៏ protect ការងាររបស់យើងហ្នឹងកុំឲ្យគាត់អាចកែបានអូខេ អញ្ចឹងមាន3របៀបសម្រាប់យើងធ្វើការប្រតិកម្មនៃរបស់យើងអញ្ចឹងរបៀបទី1គឺ Protect sheet អញ្ចឹងរបៀបនៃការ Protect sheet នេះគ្រាន់តែយើងធ្វើការ select ទៅលើកラムណាមួយនៅក្នុងតារាងរបស់យើងហើយយើងចូលទៅកាន់ពាក្យថា review រួចជ្រើសរើសយកពាក្យថា protect sheet អញ្ចឹងយើងគ្រាន់តែវា password ហើយខាងក្រៅនេះគឺជាមុខងារមួយចំនួនឲ្យគេកែបាននិងមិនកែបាននៅក្នុងចំណិតណាមួយបន្តែយើងយក default នឹងសិនមកចុច okay ដល់ទីនេះគឺយើងវា password ម្ដងទៀតចុច okay ជាងដល់ពេលដែលយើងចូលតកែនៅក្នុង column ណាមួយនៅទៅនៃរបស់យើងវានឹង error យើងតែម្ដងអូខេឥឡូវនេះខ្ញុំកែប្រែនៅក្នុងជួរមួយនេះចុចទៅលើវាទៅគឺវាលោត error យើងនៅទីនេះកែនៅទីនេះគឺវាលោត error ដែរក្នុងលក្ខខណ្ឌមួយទៀតយើងចង់កំណត់ថា column មួយណាឲ្យគេអាចកែបាននិងចំណុចមួយណាដែលមិនអាចកែបានបាទដោយលក្ខខណ្ឌដំបូងយើងត្រូវកែ Unprotect sheet របស់យើងសិនចុចទៅលើវាមួយម៉ាត់ហើយវា password ដែលយើងដាក់មិននឹង អញ្ចឹងដើម្បីយើងធ្វើការកំណត់លក្ខខណ្ឌមួយថាឲ្យគេអាចកែបានដល់ត Range ចំណុចនេះយើងគ្រាន់តែ select លឺហ្នឹងហើយចូលទៅកាន់ Allow user ចុចទៅកាន់ Allow user របស់យើងនៅទីនេះហើយយើងចុចលេខថា New ខាងលឺនេះគឺជាឈ្មោះរបស់វាហើយនេះគឺជា Range ដែលយើងបានកំណត់ថាឲ្យជួរមួយហ្នឹងគឺអាចកែប្រែបានអញ្ចឹងវា load ឲ្យយើង auto ហើយដោយសារយើងបាន select រួចរាល់ហើយអញ្ចឹងយើងគ្រាន់តែចុច OK ចុច Apply ចុច OK អញ្ចឹងរួចរាល់ហើយយើងគ្រាន់តែចូលទៅកាន់ Protect sheet របស់យើងម្ដងទៀត ប្រកាស password ដកទៀតមក1 2 3ចុច okay ដាក់1 2 3ចុច okay អញ្ចឹងនៅក្នុងជួរផ្សេងនេះគឺកែបានទេប៉ុន្តែត្រង់ចំណុចនេះគឺយើងអាចកែបាន okay របៀបទី2គឺ protect workbook protect workbook នេះគឺសម្ដៅទៅលើការកាពីទៅលើ structure ខាងក្រៅនេះទៅទៀតថាបើសិនយើងអត់ទាន់កាពីទេគឺយើងអាច move វាបាន okay យើងអាច move វាទៅដាក់ ខាងឆ្វេងឬកខាងស្ដាំឬក៏យើងអាចធ្វើការ add បន្ថែមជាមួយនឹង worksheet ថ្មីបានប៉ុន្តែនៅពេលយើងធ្វើការកាពីរួចហើយគឺអត់អាចធ្វើការ move វាបានហើយក៏អត់អាច add បន្ថែមបានដែរប៉ុន្តែគ្រាន់តែ show បានធម្មតាអូខេអញ្ចឹងដើម្បីធ្វើការ protect វាបានយើងគ្រាន់តែចូលទៅកាន់ពាក្យថា protect workbook ហើយយើងដាក់ password មកចុច okay confirm password ម្ដងទៀត1 2 3 okay អញ្ចឹងយើងអាច show បានធម្មតាប៉ុន្តែយើងអត់អាច move បានទៀតទេចំណែករបៀបទី3ចុងក្រោយគឺយើង protect document របស់យើង គឺ encrypt protect របស់យើងគឺយើងការពារ file របស់យើងទាំងមូលតែម្ដងហើយយើងចូលទៅតាម file ហើយជ្រើសយកពាក្យថា info នៅទីនេះគឺយើងនឹងឃើញមានពាក្យថា protect workbook របស់យើងមួយទៀតចឹងទីនេះយើងចុចទៅលើវាមួយមកហើយយកពាក្យថា encrypt with password ទីនេះគឺយើងកំណត់ password មួយវិញដែរទីនេះគឺយើងត្រូវតែចាំ password ដែរបើបសិនជាយើងអត់ចាំ password ទេនៅពេលដែលយើងផ្លេច password អត់អាចបើក ឯកសាររបស់យើងនេះយកមកវិញបានទេអញ្ចឹងចុច OK ទៅលើវាមកហើយ confirm password ម្ដងទៀត1 2 3ចុច OK